អាយ៉ាស្ងាត់ស្ងាត់ភីតិនិងពេជ្រសូលីកាចៃដនជួបគ្នានៅកន្លែងនេះបាត់ដាក់មួយប៉ុស្តិ៍នេះញញឹមស្រស់ណាស់ឃើញបែបនេះធ្វើឲ្យហ្វេនហ្វេនស្រីស្រីនៅលែងសោកហើយក៏ចូលមកខមមិនផ្លៃផ្លៃថាគូបញ្ជាក់ឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី 17 ទៅបង្ហោះចែកចាយបន្តនៅក្នុងបណ្ដាញសង្គមយ៉ាងប្រងព្រឹត្តស្ទើរមិនគួរឲ្យជឿនិងមិននឹកស្មានដល់ពិសេសមានបុគ្គលនិងតារាល្បីៗជាច្រើនអ្នកទៀតបានលងតាមបាត់ទៅហើយនៅក្នុងនោះក៏មានតារាចម្រៀងស្រីដ៏ល្បីឈ្មោះម្នាក់គឺពេជ្រសូលីកាបានជាប់ចិត្តបទចម្រៀងមួយបទនេះដែរដល់ថ្នាក់ពេលកំពុងធ្វើការក៏លួចចាក់បទនេះហើយញញឹមម្នាក់ឯងដែររួចនិយាយថាធ្វើការធ្វើការដាក់មួយឃ្លា ហើយសូលីកាបន្ថែមពាក្យមួយម៉ាត់ទៀតនៅលើវីដេអូរបស់ខ្លួនថាម៉ៃឃូក្បាលរ៉ៃណៅប្រែថាខួរក្បាលរបស់ខ្ញុំនៅពេលនេះមិនត្រឹមតែប៉ុណ្ណោះទេដោយសារតែស្រឡាញ់បទនេះពេកពេជ្រសូលីកាក៏បានធ្វើការ អត់តនអត់ទេស្រាប់តែម្សិលមិញនេះថ្ងៃទី 26 ខែកក្កដាឆ្នាំ2022គេឃើញភីទីនិងពេជ្រសូលីកាបានជួបគ្នាបាត់ទៅហើយដោយដាក់មួយប៉ូស្អាតណាស់នៅកន្លែងកំសាន្តមួយកន្លែងក្នុងទីក្រុងភ្នំពេញពិសេសញញឹមស្រស់ស្រាយណាស់មិននិយាយអ្វីច្រើនទេភីទីបានត្រឹមពោលពាក្យយ៉ាងខ្លីនៅក្នុងខមមិនថាទុកឲ្យឆ្ងល់ឃើញរូបនេះហើយធ្វើឲ្យហ្វេនហ្វេនស្រីស្រីនៅលែងសោកហើយដល់ថ្នាក់ចូលមកខមមិនទាំងភ្នាក់ផ្អើ
អញ្ចឹងឈឺចាប់ពេលដឹងគ្រប់យ៉ាងចាំមើលប្រាប់បងតាហើយឈប់ស្រឡាញ់សយហើយឬនៅបាទប្រិយមិត្តបាទពិតជាមិនធម្មតាទេបាទភិតិបាទពេលនេះល្បីបាត់ទៅហើយបាទល្បីហើយបាទមានការងារធ្វើបាត់ទៅហើយបាទប្រឡងមិនទាន់ទាំងចប់កម្មវិធីផងបាទប្រឡងមិនទាន់ទាំងចប់កម្មវិធីផងឃើញថាពេលនេះបាទមានទីផ្សារបាត់ទៅហើយបាទកំពុងតែច្រៀងបាទខ្លាចជាតារាកិត្តិយសហើយបាទអញ្ជើញទៅច្រៀងនៅក្នុងកម្មវិធីនៅក្នុងក្លឹបបាទនៅក្នុងរាជធានីភ្នំពេញបាត់ទៅហើយបាទពិតជាមិនធម្មតាទេបាទទីផ្សារសម្រាប់ភិតិនៅពេលនេះបាទរកចំណូលបានហើយហើយឃើញថាយប់នេះមានការជួបចៃដនជាមួយនឹងអ្នកនាងពេជ្រសូលីកាផងដែរបាទ Idol ជួប Idol ហើយឃើញថាផ្អើលអស់ហើយ Fan នារីរបស់ភិតិកំពុងតែជ្រួលច្បល់នាំគ្នាខមមិនផ្លៃផ្លែកនៅក្នុងបណ្ដាញសង្គមបាទតេតងទៅនឹងពេជ្រសូលីកាជួបគ្នាជាមួយភិតិយប់នេះបាទប្រិយមិត្តអរគុណច្រើនចំពោះការតាមដាននៅអត្ថបទមួយនេះបាទអរគុណជូនពរសុខភាពល្អបាទជៀសផុតពី COVID-19 ទាំងអស់គ្នាជួបគ្នានៅអត្ថបទថ្មីៗបន្តទៀតអរគុណសូមជម្រាបលា